ទស្សនិកជនជាទីគោរពស្រះទឹកទំហំបណ្ដោយ100ម៉ែត្រទៅតឹង80ម៉ែត្រក្លាយជាអាងស្តុកទឹកផ្គត់ផ្គង់ចែកចាយដល់ប្រជាពលរដ្ឋ385គ្រួសារនៅភូមិវាដេញស្រុកថាឡាបរិវត្តគម្រោងស្ដារស្រះទឹកទំហំបណ្ដោយ100ម៉ែត្រទៅតឹង80ម៉ែត្រក្នុងភូមិវាលដេញឃុំអន្លង់ជ្រៃស្រុកថាឡាបរិវត្តគឺជាសមិទ្ធផលដ៏សំខាន់មួយក្រោមកម្មវិធីអភិវឌ្ឍនិងធ្វើឲ្យប្រសើរឡើងលើវិស័យផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទប្រកបដោយនិរន្តរភាពអនុវត្តដោយក្រសួងអភិវឌ្ឍជនបទនិងទទួលបានហិរញ្ញប្បទានពីធនាគារអភិវឌ្ឍអាស៊ី ADB ស្រះទឹកដ៏ធំនេះដើរតួនាទីជាអាងស្តុកទឹកប្រកបដោយសុវត្ថិភាពដើម្បីធានាការផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋប្រើប្រាស់ប្រចាំថ្ងៃតាមរយៈប្រព័ន្ធចែកចាយទឹកតាមបណ្ដោយបំពង់ខ្នាតតូចសហគមន៍ហើយជាគម្រោងដ៏សំខាន់មួយក្នុងការដោះស្រាយការខ្វះខាតទឹកក្នុងមូលដ្ឋានលោកសយគាអនុប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តស្ទឹងត្រែងបានឲ្យដឹងថាការដ្ឋានស្ដារស្រះទឹកដែលមានទំហំប្រវែងបណ្ដោយ100ម៉ែត្រទៅតឹង80ម៉ែត្រជម្រៅ6ម៉ែត្រនិងរំពឹងថាបញ្ចប់រួចរាល់នៅដើមខែសីហាឆ្នាំ2026ជាមួយនឹងការស្ដារឲ្យរួចរាល់នាពេលឆាប់ៗខាងមុខនេះដែរនៅថ្ងៃទី24ខែមិថុនាឆ្នាំ2026អង្គភាពគ្រប់គ្រងកម្មវិធីអភិវឌ្ឍនឹងធ្វើឲ្យប្រសើរឡើងលើវិស័យផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទប្រកបដោយនិរន្តរភាពដឹកនាំដោយលោកស្រីមិត្តសមនថាអនុប្រធាននាយកដ្ឋានផ្គត់ផ្គង់ទឹកជនបទនិងលោកយ៉ាសំអល់ប្រធានក្រុមបេសកកម្មធនាគារអភិវឌ្ឍ ADB និងប្រតិភូអមដំណើរបានចុះពិនិត្យវឌ្ឍនភាព5ទីតាំងនៃកម្មវិធីផ្គត់ផ្គង់ទឹកនិងអនាម័យជនបទក្នុងឃុំអន្លង់ភេនិងឃុំអន្លង់ជ្រៃស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងដើម្បីធានាឲ្យសហគមន៍ទទួលបានទឹកស្អាតនិងបង្គន់អនាម័យទី1ចុះពិនិត្យការសាងសង់ប្រព័ន្ធចែកចាយទឹកតាមបណ្ដាញបំពង់ខ្នាតតូចសហគមន៍នៅសាលាបឋមសិក្សាតលភូមិតលឃុំអន្លង់ភេទី2ពិនិត្យអណ្ដូងស្នប់ដែលសាងសង់រួចរាល់និងជួបសំណេះសំណាលជាមួយគ្រួសារទទួលផលចំនួន15គ្រួសារនៅភូមិអន្លង់ភេទី3ចុះពិនិត្យបង្គន់គ្រួសារចំនួន2ដែលសាងសង់រួចនិងសួរសុខទុក្ខអ្នកទទួលផលនៅភូមិវាលពោឃុំអន្លង់ភេទី4ពិនិត្យបង្គន់សាធារណៈនៅសាលាបឋមសិក្សាវាលដេញនិងជួបសំណេះសំណាលជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនិងទី5ត្រួតពិនិត្យគម្រោងសាងសង់ប្រព័ន្ធចែកចាយទឹកតាមបណ្ដាញបំពង់ខ្នាតតូចនៅភូមិវាលដេញឃុំអន្លង់ជ្រៃដែលគម្រោងកំពុងធ្វើការស្ដារស្រះទឹកទំហំ8000ម៉ែត្រការ៉េលោកសាយកុសលអភិបាលស្រុកថាឡាបរិវត្តបានថ្លែងអំណរគុណដល់ក្រសួងអភិវឌ្ឍជនបទនិងមានការគាំទ្រពីធនាគារអភិវឌ្ឍអាស៊ី ADB បានលើកកម្ពស់ការផ្តល់សេវាទឹកស្អាតនិងអនាម័យធ្វើឲ្យប្រជាពលរដ្ឋទទួលបានទឹកស្អាតប្រើប្រាស់និងការផ្លាស់ប្តូរទម្លាប់មកទទួលទានទឹកស្អាតជួយទ្រទ្រង់សុខភាពប្រើប្រាស់បង្គន់អនាម័យត្រឹមត្រូវមានសុខភាពល្អនិងមានរបៀបរស់នៅប្រកបដោយភាពស៊ីវិល័យលោកស្រីមិត្តសមនថាអនុប្រធាននាយកដ្ឋានផ្គត់ផ្គង់ទឹកជនបទជំរុញឲ្យក្រុមហ៊ុនសាងសង់ប្រព័ន្ធចែកចាយទឹកតាមបំពង់ខ្នាតតូចសហគមន៍ពន្លឿនការងារឲ្យស្របតាមផែនការដើម្បីធានាថាប្រជាពលរដ្ឋនៅតាមមូលដ្ឋានទទួលបានសេវាទឹកស្អាតប្រើប្រាស់បានឆាប់រហ័សស្របតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាល